សុភីមចាខ្ញុំមកពីខាងខេត្តតាកែវអឺខ្ញុំធ្វើការនៅក្នុងហាងកាហ្វេមួយនៅទីក្រុងភ្នំពេញចាអឺមានលោកគ្រូម្នាក់នៅក្នុងអង្គការគ្រូសាស្ត្រថ្មីគាត់ជួយខ្ញុំរកការងារនឹងពីមុនខ្ញុំគិតថាប្រហែលជាខ្ញុំអាចមានការងារធ្វើទេចាអឺតបងដូចជាពិបាកបន្តិចក្នុងការធ្វើការងារជាមួយនឹងពួកគាត់ប៉ុន្តែបន្តមកទៀតដូចជាមិនពិបាកអីប្រមាណទេចាគឺដំបូងគឺខ្ញុំចាប់ដើមបង្រៀនពួកគាត់បង្រៀនធ្វើសញ្ញាតាមពាក្យខ្លះៗហើយពួកគាត់ជាអ្នកស្ដាប់ឮហ្នឹងគឺគាត់ក៏ព្យាយាមជួយខ្ញុំដែរហើយបន្តមកទៀតគឺយើងបានសហការគ្នាគឺយើងរៀនពីគ្នាទៅវិញទៅមកគឺមានភាពប្រសើរឡើងវិញខ្ញុំចេះភាសាខ្មែរភាសាអង់គ្លេសហើយនិងភាសាសញ្ញាភាសាអង់គ្លេសរបស់ខ្ញុំគឺខ្ញុំចេះតិចតួចទេចំពោះភាសាសញ្ញាគឺខ្ញុំរៀនពីខាងអង្គការគ្រូសាថ្មីហើយភាសាអង់គ្លេសនោះវិញគឺខ្ញុំរៀនតាមរយៈជាសិភៅគឺខ្ញុំរៀនដោយខ្លួនឯងហើយចំពោះភាសាខ្មែរគឺមានគ្រូរបស់ខ្ញុំនៅអង្គការគ្រូសាថ្មីគាត់ជួយបង្រៀនខ្ញុំសម្រាប់ខ្ញុំនៅថ្ងៃខាងមុខគឺក្តីសុបិនរបស់ខ្ញុំគឺខ្ញុំចង់មានហាងមួយនៅទីក្រុងភ្នំពេញដែលខ្លួនឯងគឺខ្ញុំបង្កើតហាងហ្នឹងដែលខ្លួនឯងហើយខ្ញុំជិះរើសមនុស្សថ្លង់ទាំងអស់មកធ្វើការងារគឺខ្ញុំចង់ឲ្យពួកគាត់មានការងារធ្វើអញ្ចឹងខ្ញុំចង់គ្រប់គ្រងដល់មនុស្សថ្លង់នៅទីទៀតឲ្យគាត់មានការងារធ្វើឲ្យគាត់មានប្រាក់ចំណូលដូចខ្លួនឯងដោយសារតែមនុស្សថ្លង់ភាគច្រើនគឺគាត់អត់មានការងារធ្វើទេគាត់នៅតែក្នុងផ្ទះគាត់អត់មានបានចេញទៅណាដើម្បីមានចំណេះដឹងដូចអ្នកដទៃអញ្ចឹងគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យមនុស្សថ្លង់គឺគាត់បានរៀនសូត្រពីពិភពខាងក្រៅគឺគាត់មានភាពស្មើគ្នានឹងអ្នកស្ដាប់ឮទូទៅនឹងដូចគ្នានឹងជនពិការទូទៅដែរអាចឲ្យគាត់នឹងមានការងារធ្វើហើយគាត់បានឃើញពិភពលោកខាងក្រៅស្មើភាពគ្នានឹងអ្នកទូទៅសម្រាប់ខ្ញុំគឺខ្ញុំចង់ដាំបញ្ញាទៅឪពុកម្ដាយដែលជាមនុស្សថ្លង់សូមកុំឲ្យពួកគាត់នៅក្នុងភាពមួយដែលថាចាប់ទុកគាត់នៅតែក្នុងផ្ទះអត់ជួយលើកទឹកចិត្តគាត់ទៅគឺខ្ញុំចង់ឲ្យឪពុកម្ដាយដែលគាត់ជាមនុស្សថ្លង់ហ្នឹងជួយជំរុញលើកទឹកចិត្តគាត់ឲ្យគាត់បានចូលរៀនឲ្យគាត់មានការងារធ្វើឲ្យគាត់បានចេញទៅខាងក្រៅមើលអ្នកគេដែលរស់នៅខាងក្រៅតើគេឥឡូវគេជឿនរឿងដល់ណាអភិវឌ្ឍដល់ណាចាគឺខ្ញុំចង់ឲ្យពួកគាត់ហ្នឹងមានការងារធ្វើហើយពួកគាត់រស់នៅដោយសុខរីករាយមានគេហៅថាឯករាជ្យនៅខ្លួនរបស់ពួកគាត់ហើយជាពិសេសគឺខ្ញុំចង់ផ្ដាំផ្ញើដល់មនុស្សខ្លងទូទៅដែរត្រូវតែខិតខំរកការងារនៅខ្លួនឯងហើយខំប្រឹងរៀនដើម្បីមានការងារចិញ្ចឹមជីវិតខ្លួនឯងដូចជាខ្ញុំអញ្ចឹងដែរសម្រាប់ខ្ញុំគឺខ្ញុំគិតថាទោះបីខ្ញុំជាមនុស្សខ្លងក៏ដោយគឺខ្ញុំអាចតំណែងនេះបានតាមរយៈភាសាសញ្ញាហើយខ្ញុំតែងគិតថាទោះបីខ្ញុំខ្លងក៏ខ្ញុំមានសិទ្ធិស្មើគ្នានឹងអ្នកស្ដាប់ឮដែរសូមកុំភ្លេច Like Share ដើម្បីទទួលបានវីដេអូដ៏ល្អបន្ថែមពីខ្លះណា